ចក្រឡាប់ទីថ្ងៃទី8ដល់ទីការធ្វើពិព័រណ៍នៅតែមានបន្តទៀតចាំបងប្អូនដែលបានលឺហើយសូមជួយរៀបរាប់ឡើងមកតាមលោកប្រឡប់ប្រទេសគឺថាការជំនួសនេះនៅតែទទួលរងការសម្ដែងបងប្អូនរហូតដល់ថ្ងៃទី8ដល់បងប្អូនទៅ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 គេកាន់ជើងនេះគេទៅហើយគេទៅណារឿងមកគេទៅម៉ួយហើយគេចាក់ម៉ួយហើយចាប់បាត់ចម្រៀងក្រោយពីបាត់រាល់បាត់ចម្រៀងក្រោយពីបាត់ហើយគេចាក់អាបាត់ចម្រៀងពីក្រោយក្រោយពីបាត់យើងនេះឲ្យគេចាក់ហើយអាបាត់របស់ជុំបាត់នេះមិនឲ្យគេចាក់ទៅបានតើបានតើខ្ញុំតបតងលទ្ធផលប្រហែលចេញហើយពីក្បោមកអត់ទេបានតាវាបានតាវាមិនទៅចាក់យ៉ាងអាគាត់ជុំបាត់យើងមកកណ្ដោនេះមិនមិនឲ្យទៅផ្ទះឲ្យផកចាក់អើចង់ថាទូសំឯងទៅដើមមិនប៉ះត្រង់តែលើណាតែប៉ះតែលើប៉ះក្រង់តែលើកុំឲ្យងើយតិចងើយពេកឲ្យតិចចុះទេងើយឲ្យងើយនៅលើពេកបាទបាទI'm gonna go get some more.
ាត់មុខមួយឯងអូនទៅបានកូនស្រីដែរមែនតាបានគ្នាមែនតាអូនកូនដែរឯងទៅឯងមកឯងមកឯងមកឯងទៅจังเธอไอ้กับร้านตา
ៅទៀតណាចាំពេលគេស្គាល់ពីធ្វើចាំពេលគេស្គាល់ពីធ្វើចាំតើទៅទីណាជាដែរកំពុងតែអត់លេងទេព្រោះអីគេដែរបងអីគេកំពុងតែអត់លេងទេមិនទេចាំប៉ាត់ទៅប៉ាត់ទៀតប៉ាត់ដល់បងមានអីគួយទេគេអត់ទៅបងទៀតណាបងទៀតទីឡើងទៅបងអាចទៅឡានទៅឡានឡានឡានអត់ស្អីមានតាមអូនចាំមកជិះសេម្នាក់មួយសិនណាស្អាតណាស់មមីតើលោបងអូនណាចាំមកជិះសេបមីម្នាក់មួយតើតែចាំស្មាប់បងណាគាត់ចង់មកទទួលការប្រម៉ូសិនណាកុំភ្លេចបងអូនចាតែក្នុង20ឬក៏មកដល់ទីតាំងតបបានចង់តែណែតែអត់លុយសំសិនណាបងសំឡាញ់អរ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 តែយើងមកឡើងក៏យើងឡើងចុះខាង
មានតែលេខ2មិនមានផ្ទៃខុសអត់មានទេខ្ញុំមកលេខ2នៅណាគេនៅណាគេឡាយមិនខុសហ៎ไปดูกันไลน์อ่ะเดี๋ยวสิไปดูดิจําทําอีกมั้ยបាទខ្លាំងវាបើខ្ញុំប្រាប់ខ្ញុំប្រាប់ទៅបើពួកអ្នក
បាច់ខ្លាប់ទៅហៀងទៅសាហើយសាហើយយកលែងរបស់ខ្ញុំសាបងប្តីនឹងវិញមកបងសាហើយបងប្តីអើយជួយឆាកកសិនខេកមកនេះហើយអានេះ5ដុល្លារហ៎អូយអានេះ5ដុល្លារបងប្តីខ្ញុំទៅសាហើយមិនយកអត់មានពីខេឡើយខេប្លែកទៅយកមិនអីហ៎បងប្អូនខ្ញុំមិនដឹងថាបងណាស៊ីដៃមកខ្ញុំពុតកំពុងក៏បងអត់ដឹងខ្ញុំពុតមកអំវិញអ៊ីអនណាបងមើលអំវិញអ្វីខែមើលអំវិញអំវិញនៅអ៊ីអនណាទួងយើងអត់តាំងចូលទេមួយឆ្នាំទៀតអត់ចូលចូលទៅចូលទៅចូលបងប្អូនបងប្អូនសាប3ថ្ងៃខាងមុខសម្រាប់នារីបងប្អូនអរមួយបងប្អូនទៅយកមកបងខ្លាញ់ប្រោតអីគិតថាបងខ្លាញ់ក្តីមែនហេអូយមើលអាសដល់ខើកានារីមានតូនបបមីនណែអូមីនអីអត់អត់ទេវាយបងឡើងទៅតែនៅមីនតោះអើយមកញ៉ាំតែមួយណាមីនណែឡើងទៅណាអូអាមីនទៅណាបងតែនេះបងថាតែបងបងកាលមីនកុំសឹកសែងផាត់មកមកណាំក្នុងរៀបបងបងចាំណាមកប្រហែលសិនណាមកឯណាមកនៅស្អែកពីថ្ងៃទៅបងដល់មួយមីនមកយើងជួយបងញ៉ាំខ្ញុំតែបងណាគេបងយកណាគាត់ណាតើយាយតាបងប្អូនណាចង់បានបយកតាមៀបយកតាមៀយកទៅតំដីរបស់ប៉ាត់តែបកណាមួយគឺយើងព្រីដាក់ក្នុងឡានតែតាមបាយណាតាឡើយក៏ចូលឡានតាមតាមតយោបើជិះមកតាដាក់ជុំដល់គេអឺតែជុំទីអត់ទេដាក់ម៉ាលីយ៉ាងដល់គេយើងថែមលុយឲ្យទៀតបានមកមីបងប្អូន3ថ្ងៃថែមលុយតែជូត 2k ហើយអត់លើកដាក់មិនទេចាប់ពីម៉ោង8ដល់ម៉ោង8ពីម៉ោង9ដល់ម៉ោង9ចុកបងអើយអូយឡាយមានកន្លែងសក់អត់ដល់ឡាយគេទៅមើលមកចង់បានតែឡាយមានកន្លែងសក់អត់ដល់ឡាយមែនទេមកមែនមកពីមិនអើយអូយស្វីតអេឡាំ 2k ហើយទៅចង់បានឯងណាក្រាគាត់លុយដែលយើងចង់បានហ្នឹងឯងមកពេលទៅបារៅម៉ោងរស់ស៊ីម៉ោងរស់លុយអូឡាយជាស្ត្រីនេះឈប់ឈប់ការងារអត់ទេឈប់ទៅហោឈប់ទៅឯងទៅខាងម៉ែគេថ្លៃមួយគ្នាទៅចេញណានជក់ថាមជក់ថាមមករាអីច្រឡំណាមករាបងចេះមកក្រៅអូហូអូហូក្រៅខ្លួនចេញម្ដងអូហូក្រៅចេញមកតាមីម្ដងអូហូឲ្យដឹងតែម៉ោងធ្វើការក្រៅចេញម្ដងចង់និយាយថាចេះយើងយកបើយើងធ្វើមកអស់ឲ្យមេញ៉ាំពីបាទខ្ញុំទូលដំណៃទៅយកឡានចឹងទៅបងឯងឯងយកទៅម៉ោងការងារហ្នឹងហើយទៅចឹងខ្ញុំទៅទៅចង្កាយើងស្នាហ្នឹងហើយចឹងយើងក៏មិនញ៉ាំញ៉ាយយើងទៅទៀតហើយតាលៀងតែចង់ទៅបងខ្ញុំចង់មកមីជាងតាលៀងតែប្រវត្តិទៅទៅចាំចប់ម៉ោងការងារចាំចាប់យកកាប់យកមិនចឹងមិនចឹងអីអាណាទុកជួបមីទៅទីកន្លែងគេទៅហួងហើយចឹងហីមែនទេអូយមិនចឹងទៅមិនចឹងប្រមកតែមីអត់បានជួបទៅចឹងទេមីមិនដឹងទៅទៀតអត់មានរកជួយទេនេះយានេះប្រមោខាងសំដាយមកមីអត់តែអត់ហើយតែឯងអូនវិញប្រចាំ9ខាងយកគេក្នុងឡានបងទៅទីក្នុងឡានទៅតែ
ាប់តោះធ្វើប្រគីឲ្យញ៉ាំដល់ទៅនិយាយមកថាតោះតោះកាហ្វេកាកៅវីតាមីនឲ្យលក់ទៀតហើយបើហូបចាំបើហូបទៅនេះក៏ហូបហូបហើយប្រម៉ូតឲ្យមេក៏ហូបតែគេទៅពត់តែចាំចាប់ម៉ែតែគេខៃកាឈឺចាស់ក្បាច់បើញៀមញ៉ាំទៅយ៉ាស្ដុំញ៉ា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 ំក្បាច់ហ្នឹងមិនដបងឆ្លាក់ល្មត់ឡើងលំរៀលយ៉ារលរយ៉ាឥឡូវធ្វើមេខាងហ្នឹងទៅបាយឡើយបាយឥឡូវនេះទៅជាការទីខាងដល់យើងទៅគាត់ដល់ពេលបោះបាត់ពេលមកតែយកតែអូឡើងតែយកតែអូឡើងតែយកតែឡើងខ្ញុំស្លាប់ហើយមិនមានមានលុយប៉ុណ្ណឹងឯងមិនមានយកចេះស្រាប់ហើយមិនយកទៅយកទៀតណាអូនឯងចំណាយលុយច្រើនណាស់មួយខែមួយខែមិនមានយកចេះស្រាប់ហើយអូនឯងអូនឯងចូលបរិញ្ញាបត្រចូលបើពូធ្លាប់ទៅបរិញ្ញាបត្រចេះឲ្យច្បាស់ចេះឲ្យច្បាស់អត់ណាស់រៀនអូយមិនមានខ្ញុំធុញមិនមានណានេះខ្ញុំក៏ធុញដែរអត់ខ្វល់លើវាខែអមអត់ទេអស់ហើយតាំងតែខ្វល់ទេខ្ញុំបើកខ្ញុំបើកមកជីវិតទុកហើយអស់ហើយខ្ញុំចូលមកខ្ញុំមានអាទុកទេមន្តីអើយខ្ញុំមានចូលមកបើកមួយខែទុកទេនោះ2ខែដល់2ខែជាមួយឯងខ្ញុំជាមួយនេះខ្ញុំតែមិនដឹងថាខ្ញុំអត់ខ្ញុំចូលអីចាំមួយដល់អរ៉ៃកុំធ្វើដូចអ្នកខ្លះអ្នកខ្លះនិយាយអីចាំចាំទេអូយចាំពីរអ្នកនេះចង់ស៊ីគ្នាហ្នឹងខ្ញុំចង់ស៊ីក្បាលស៊ីក្បាលចង់ស៊ីក្បាលប្តីហ្នឹងថ្ងៃហ្នឹងមានប្រម៉ូសិនពីខែទី2ហីបាទលោកកាហ្វេមកយើងមានប្រម៉ូសិនតាហៅអាចមានទេទិញកន្លែងណាក៏អាចបានដែរបងអើយបងបងកុំកុំបងប្រពន្ធនឹងដូចត្រង់យាយប្រពន្ធអានេះក៏សុំប្រម៉ូសិនផ្លែតអូពីគាត់ទីបាទគាត់ប្រម៉ូសិនណាមានតែ3ថ្ងៃទេបងថ្ងៃទី2ខ្ញុំថ្ងៃទី2សុំប្រម៉ូសិនអាជើងមួយជើងទៅនេះនេះជើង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 ទៅប្រម៉ូសិនចាំចាំសុំបញ្ជាក់ណាបងប្អូនបានថ្ងៃហ្នឹងឯណាចាសម្រាប់បងប្អូនមើលក្នុងការ live បានសុំបែរតែខ្ញុំជាតំណាងហ្មងតែខ្ញុំទិញ50ឈុតដែរខ្ញុំជាតំណាងឯណាខ្ញុំជាតំណាងខ្ញុំអ្នកខាងស្តុកលក់ក៏ខ្ញុំទិញ50ឈុតដែរអីមិនមិនដឹងខ្ញុំទិញឈុត40និង50ឈុតហ្នឹងតា50ឈុតហ៎ចឹងចឹងមិនទៅកោះមិនមែនទិញដើម្បីកោះវាន់ហើយវាវាខោកអញ្ចឹងវាជាឱកាសដែលយើងត្រូវអាចឈុតនេះចាបងប្អូនណាឈុតនេះ40ចាឈុតនេះ60ដុល្លារថ្ងៃនេះលក់តែ40ទេកាកៅមួយកាហ្វេមួយថែមវិតាមីនសម្រាប់មួយកាកៅមួយកាហ្វេមួយថែមវីតាមីនសម្រាប់មួយចំណាយវីតាមីនសម្រាប់បើបងចង់ទិញមកកំប៉ុង20ដុល្លារទិញមកកំប៉ុងថែមមកកំប៉ុងចាដូចខ្ញុំបានបញ្ជាក់ចឹងសម្រាប់អ្នកយកថ្ងៃនេះគឺចំណាញ់លើគោកគេថាចំណាញ់លើគោកបងណាមិនបាច់ដកដូចគេណាដូចចាមិនចាំបាច់តរមិនចាំតរនេះឯងកាន់តែគេកាន់តែវិញអរិយយកអានេះតែអណែតយកអណែតទៅបានអត់ហើយមកដល់តិចមកដល់តិចប្រមូលទៅ2ហ្មងទៅយើងចែកគ្នាទៅមិនអត់មានជើងណាស់មកមកមកវិញគេកាន់មកដាក់មកមិនមានអីទៅក៏ខាងអូគាត់ប្រាក់ទៅចាពីសិនណាឡាយសិនណាអត់ទេសម្រាប់សិនណាណាសម្រាប់សិនណាបាក់ខ្លះបាក់ខ្លះមកបាក់ណា